សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូលោកខេមរៈស្រីមុនចាញ់បាត់ថ្មីមិនតាន់បានប៉ុន្មានម៉ោងផងស្រាប់តែខាត់សុខឃីមតុបចិត្តមិនបានពលចំចំថាចាថាតើអ្នកនាងខាត់សុខឃីមបាននិយាយបែបណានោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបើគិតមកទល់ពេលនេះវ័យរបស់តារាពហុជំនាញអ្នកនាងខាត់សុខឃីមកាន់តែជ្រៃហើយក៏ប៉ុន្តែភាពល្បីល្បាញរបស់តារាស្រីរូបនេះ ក៏នៅតែទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់មហាជនជាពិសេសទៀតអ្នកនាងកូកាន់តែជោគជ័យជាមួយនឹងចំនួនរបស់ខ្លួនផងដែរយ៉ាងណាមិញផលិតកម្មរស្មីហងមាសបានបង្ហោះនៅបទចម្រៀងថ្មីមានចំណងជើងថាI'm not gang បកស្រាយដោយកំពូលតារាចម្រៀងលោកខេមរៈស្រីមុនដែលបទចម្រៀងថ្មីនេះជាចង្វាក់ញាក់រំដំថ្មីប្លែកមិនធម្មតាហើយមិនត្រឹមតែមានចង្វាក់ភ្លេងពីរោះខ្លាំងទេ ថែមទាំងបង្កប់ដោយអត្តន័យអប់រំធំផងដែរសម្រាប់យុវវ័យសម័យថ្មីជាមួយគ្នានេះដែរមានទាំងភ្លេងខ្មែរបញ្ចូលស្ដាប់ហើយពិតជាដឹងថាខ្មែរពិតៗតែម្ដងបទនេះបានអន្ទងឲ្យមហាជនជាច្រើនពោលសរសើរស្រដៀងគ្នាថាអាយដលចេញមួយបទមួយបទញាក់សាញ់ពិតជាមិនខកបំណងមែន យ៉ាងណាក្តីបទចម្រៀងថ្មីនេះហាក់ទទួលបានសន្ទុះការគាំទ្រយ៉ាងខ្លាំងផងដែរដោយក្នុងនោះគេឃើញតារាពហុជំនាញអ្នកនាងខាត់សុខឃីមក៏បានចែករំលែកបទចម្រៀងនេះដោយភ្ជាប់ជាមួយពាក្យពេញស្ងើចសរសើរថាមួយបទនេះផ្ដល់ជាការអប់រំដល់យុវវ័យនិងយុវតីយើងឲ្យចេះធ្វើល្អនៅក្នុងសង្គមយើងនិងមិនធ្វើឲ្យលោកទាំងពីរដែលជាអ្នកមានគុណរបស់យើងលោកពិបាកចិត្តដោយសារតែយើងកូនៗនឹងហើយ ហើយរួមចំណែកជួយដល់សង្គមជាតិក៏ដូចជាប្រទេសជាតិទាំងមូលផងដែរក្រោយពីឃើញសារនេះក៏ធ្វើឲ្យមហាជនមួយចំនួនបានខមមិនយល់ស្របជាមួយអ្នកនាងខាត់សុខឃីមផងដែរចាបន្តពីបទចម្រៀងលោកខេមរៈស្រីមុនដែលទើបតែចេញក្តៅក្តៅ I'm not gang ដែលទទួលបានការគាំទ្រជាច្រើននោះអ្នកនាងខាត់សុខឃីមក៏បានមានការស្ងើចសរសើរផងដែរតេតងជាមួយនឹងអត្តន័យនៅក្នុងបទចម្រៀងនេះញាក់កន្ត្រាក់អារម្មណ៍ពិតមែនប៉ុន្តែបង្កប់អត្តន័យអប់រំខ្លាំងមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា